លោកអ៊ុំវិរៈរតអតីតមន្ត្រីអតីតគណៈបកសង្គ្រោះជាតិនិងបច្ចុប្បន្នជាមន្ត្រីជាន់ខ្ពស់គណៈបកកម្លាំងជាតិប្រចាំខេត្តកំពង់ស្ពឺត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅថ្ងៃទី30ខែមីនាឆ្នាំ2021តាមលោកទិនសុចិត្រាប្រតិភិជ្ញារងនៃអាយកាអមស្លាដំបងខេត្តកំពង់ស្ពឺការចាប់ខ្លួនមន្ត្រីគណៈបកប្រឆាំងរូបនេះធ្វើឡើងតាមសារក្រមរបស់តុលាការខេត្តកំពង់ស្ពឺក្រុមបត់ចោលប្រកាន់រួមគំនិតក្បត់ប៉ុន្
ក៏ទីកម្មខ្ញុំវិញអញ្ចឹងខ្ញុំអ៊ុំវរៈរននេះទៅប្រយុទ្ធ45ឆ្នាំនេះអនុវត្តតាមលិការប្រកបដោយចាក់ខ្លួនរបស់គៀងកំសាន្តរបស់ជំនះពាក់ព័ន្ធទៅនឹងបលបើមួយគឺបានរួមកំណត់ក្បត់តាមអំណាចតាមក្រុមប្រឹក្សាលេខទី98ក្នុងការថានោះគឺពាក់ព័ន្ធនឹងការចាប់អញ្ចឹងស្នងរឿងមិនទៅបានទូទេមិនបានទៅ គូរំលឹកថាកន្លងមកមានមន្ត្រីអតីតគណៈបកសង្គ្រោះជាតិជាច្រើនរូបត្រូវបានសមាជិកចាប់ខ្លួនជាបន្តបន្ទាប់ពីបទរួមគំនិតក្បត់ក្រោយប្រកាសគាំទ្រមិត្តភូមិនិវត្តន៍ 9វិជ្ជការឆ្នាំ2019របស់លោកសំរងស៊ីប្រធានអតីតគណៈបកសង្គ្រោះជាតិ មកទួលនឹងពេលនេះមានមន្ត្រីអតីតគណៈបកសង្គ្រោះជាតិខ្លះនៅជាប់ឃុំក្នុងពន្ធនាគារនៅឡើយនិងមានខ្លះទៀតត្រូវបានតុលាការសម្រេចដោះលែងក្រោយពីពួកគេសុំទោសនិងចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជន